ខ្ញុំរតនាសូមគោរពជំរាបសួរលោកអ្នកដែលកំពុងទស្សនាការផ្សាយផ្ទាល់ព័ត៌មានប្រចាំថ្ងៃរបស់ Vishu Veritas NC សម្រាប់ព័ត៌មានដំបូងនេះស្ដីអំពីសន្តអាសនៈបញ្ជាអត្តសញ្ញាណរបស់ Eli Nita Di Jesus សន្តអាសនៈតាមរយៈក្រសួងគ្រប់គ្រងកលតិនៃជំនឿបានចេញបញ្ជាក់យ៉ាងច្បាស់ច្បាស់តទៅជាមួយនឹងអត្តសញ្ញាណរបស់ស្ត្រីម្នាក់ឈ្មោះ Eli Nita Di Jesus ទៅព្រះសហគមន៍កាតូលិកនៅក្នុងប្រទេស Puerto Rico បាទតាមសេចក្តីរាយការណ៍របស់ Vatican News លោក Cardinal Victor Manuel Fernandez អ្នកទទួលខុសត្រូវនៅក្រសួងគ្រប់គ្រងកលតិជំនឿបានចេញបញ្ជាក់តាមលិខិតមួយច្បាប់ចុះនៅថ្ងៃទី1ខែសីហាឆ្នាំ2024ដោយបានឯកភាពដោយសម្ដេចបាប Francisco ថា Eli Nita Di Jesus មិនមែនជាព្រះនាងព្រហ្មចារនីម៉ារីទេប៉ុន្តែនាងគឺជាគ្រូអប់រំជំនឿនិងជាអ្នកដែលយកចិត្តទុកដាក់នឹងកិច្ចការមនុស្សធម៌ដោយដែលនាងបានធ្វើលោកកាឌីណាល់បានបញ្ជាក់តាមលិខិតឧថាព្រះសាគមពិតជាមិនអាចបដិសេធនៅទូនាទីនឹងការចូលរួមរបស់Eli Nita Di Jesus បានទេហើយការចូលរួមរបស់ Eli Nita Di Jesus ពិតជាមានតម្លៃដ៏វិសេសវិសាលសម្រាប់ព្រះសហគមន៍និងប្រជារាស្ត្ររបស់ព្រះជាម្ចាស់នៅប្រទេស Puerto Rico ដែលហើយព្រះសហគមន៍គ្រប់គ្រងនៃការចូលរួមរបស់នាង Eli Nita Di Jesus ក្នុងកិច្ចការប្រកាសដំណឹងល្អលោកកាឌីណាល់បានមានប្រសាសន៍ទីបន្តទៀតថានៅក្នុងនាមជាប្រជានុរាស្ត្ររបស់ប្រជាម្ចាស់គ្រប់គ្នាគឺសុទ្ធតែអាចចូលរួមគ្រប់សកម្មភាពដើម្បីប្រកាសដំណឹងល្អហើយពិតជាគ្រប់គ្រងរាល់សកម្មភាពដែលជាកម្លាំងចិត្តដើម្បីថ្វាយខ្លួនដល់ព្រះជាម្ចាស់ Eli Nita Di Jesus ត្រូវបានព្រះសហគមន៍ទទួលស្គាល់ថាជាសាសនទូតដ៏សកម្មនៅចុងទសវត្សរ៍ឆ្នាំ1800និងដើមទសវត្សរ៍ឆ្នាំ1900បរិយាវ៉ាទីកង់ចਿੰងសេចក្តីបំភ្លឺអំពីទ្វារដ៏វិសុទ្ធសម្រាប់ប្រកាសឆ្នាំមហាករណាធិគុណឆ្នាំ2025វ៉ាទីកង់ញូសបានរាយការណ៍ថាក្រសួងប្រកាសដំណឹងល្អនៃសន្តអាសនៈបានប្រកាសយ៉ាងច្បាស់ថាទ្វារដ៏វិសុទ្ធនឹងបើកសម្រាប់ព្រឹត្តិការណ៍មហាករណាធិគុណឆ្នាំ2025ដែលគេហៅថា Jubilee ឆ្នាំ2025គឺមានតែនៅទ្វារទាំង4នៃទីក្រុងរ៉ូមនិងមន្ទីរឃុំឃាំងមួយកន្លែងប៉ុណ្ណោះប្រពន្ធដែរបានបន្តទៀតថានៅមុនពិធីបុណ្យ Jubilee ដែលនឹងមកដល់ក្នុងឆ្នាំ2025ខាងមុខនេះសម្តេចប៉ា Francisco បានចង្អុលបង្ហាញគ្រីស្ទបរិស័ទថាច្រកទ្វារសម្រាប់ទទួលអំណរសប្បាយនៃពិធីបុណ្យ Jubilee គឺនៅទ្វារដ៏វិសុទ្ធនៃទីលានសន្តសិលានិង3ផ្សេងទៀតគឺរួមមានសន្តយូហាននិងសន្តីម៉ារីម៉ាយ៉តនិងសន្តពូ Outside the Wallហើយមួយកន្លែងទៀតគឺនៅមន្ទីរឃុំឃាំងមួយកន្លែងដើម្បីផ្ដល់ឲ្យអ្នកទោសនៅសញ្ញាជាក់លាក់នៃភាពជិតស្និទ្ធជាមួយនឹងពួកគេនៅពេលដែលព្រឹត្តិការណ៍នេះចេញតែរំកិលខាត់កឹកចិត្តមកដល់ជាបន្តបន្ទាប់ដំណើរការនៃការរៀបចំកំពុងតែមមាញឹកនិងរៀបចំនៅអ្វីដែលចាំបាច់ដើម្បីរំលឹកឡើងវិញនៅសុចនាករច្បាស់លាស់ដើម្បីបង្កើតឡើងដោយសម្ដេចប៉ា Francisco សម្ដេចប៉ាបយាងទស្សនាកំសាន្តជាមួយនឹងក្រុមសៀកនៅទីក្រុងរ៉ូមសម្ដេចប៉ា Francisco បានត្រូវបានបរិយាវ៉ាទីកង់រាយការណ៍ថាទ្រង់បានយាងទស្សនកិច្ចនិងកំសាន្តរីករាយជាមួយនឹងកម្មវិធីសម្ដែងសៀកនៅមជ្ឈមណ្ឌលកំសាន្តមួយកាលពីរសៀលចុងខែកក្កដាឆ្នាំ2024នៅភាគនិរតីនៃទីក្រុងរ៉ូមប្រ
្រភពដដែលបានរីកកថានៅទីនោះសម្ដេចប៉ាបានយាងជួបជាមួយនឹងគណៈកម្មការកម្មការនីនិងក្រុមសម្ដែងសៀកដែលរស់នៅទីនោះប្រធានបដាបានបន្តទៀតថាដំណើរទស្សនកិច្ចនេះបានកើតឡើងនៅអំឡុងពេលដែលត្រង់កំពុងតែចិត្តបញ្ចប់កម្មវិធីសម្រាប់វិស្មការរដូវក្តៅប្រចាំខែកក្កដារបស់ត្រង់ប្រធានបដាបានបន្តទៀតថានៅពេលមួយរសៀលនោះសម្ដេចប៉ាបានយាងសួរសុខទុក្ខកម្មករក៏ដូចជាគ្រូអប់រំជំនឿនៅសួនកំសាន្តប្រវត្តិសាស្ត្រមួយដោយនៅក្នុងនោះសម្ដេចប៉ាបានយាងកំសាន្តដោយស្នាមញញឹមជាមួយនឹងអស់អ្នកដែលចូលរួមទស្សនារួមគ្នាជាមួយនឹងសម្ដេចប៉ាផ្ទាល់សម្ដេចប៉ាមិនត្រូវបានស្វាគមន៍ដោយពិធីផ្លូវការច្រើននោះឡើយដោយមានតែបងស្រីនិងអ្នកដែលជំនួយការរបស់ត្រង់តិចតួចហើយក៏បានជួបជាមួយនឹងប្រជាពលរដ្ឋនានាដោយស្នាមញញឹមអ៊ុយក្រែនចង់ឲ្យរុស្ស៊ីបង្ហាញវត្តមាននៅតុសន្តិភាពប្រធានអ៊ុយក្រែនលោកវ៉ូឡូឌីមៀលសាលេនស្គីបាននិយាយថារុស្ស៊ីគួរតែមានតំណាងចូលរួមនៅក្នុងកិច្ចប្រជុំកម្ពុជាសន្តិភាពលើកទី2ដែលក្រុងនឹងរៀបចំនៅខែវិច្ឆិកាបន្ទាប់ពីការប្រមូលផ្តុំបែបនេះជាលើកដំបូងកាលពីខែមុននៅប្រទេសស្វីសដែលគ្មានការចូលរួមពីទីក្រុងមូស្គូលោកប្រធានាធិបតីអ៊ុយក្រែនបាននិយាយថាខណៈពេលដែលរុស្ស៊ីមិនត្រូវបានអញ្ជើញឲ្យចូលរួមក្នុងកិច្ចប្រជុំកម្ពុជាសន្តិភាពលើកដំបូងនេះឥឡូវនេះគឺជាពេលវេលាសម្រាប់ទីក្រុងមូស្គូដើម្បីអង្គុយនៅលើតុជាមួយនឹងសហគមន៍អន្តរជាតិលោកបាននិយាយថាពិភពលោកទាំងមូលរួមទាំងអ៊ុយក្រែនចង់ឲ្យរុស្ស៊ីចូលរួមជាមួយមេដឹកនាំពិភពលោកនៅក្នុងកិច្ចប្រជុំកម្ពុជាសន្តិភាពលើកទី2ដែលគ្រោងទុកដើម្បីបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនវាមានន័យថាវាជាការផ្លាស់ប្តូរមួយសម្រាប់ទីក្រុងគ្រីវខណៈដែលកាលពីខែមុនលោកសេលែនស្គីបានប្រមូលផ្តុំមេដឹកនាំនិងមន្ត្រីកម្ពុជាមកពីប្រទេសជាច្រើននៅក្នុងប្រទេសស្វីសដោយមិនអញ្ជើញរុស្ស៊ីនៅពេលដែលអ៊ុយក្រែនកំពុងតែធ្វើសង្គ្រាមការទូតនៅសង្គ្រាមនៅសមរភូមិមុខវិញកម្លាំងរុស្ស៊ីកំពុងតែពង្រឹងការវាយលុកមកលើអ៊ុយក្រែនសាជាថ្មីមកដល់ពេលនេះមនុស្សរាប់សែននាក់ត្រូវបានគេជឿថាត្រូវបានសម្លាប់និងរងរបួសចាប់តាំងពីការឈ្លានពានរបស់រុស្ស៊ីតាំងពីខែកុម្ភៈឆ្នាំ2022មកម្ល៉េះមេត្រីសម្រាប់បទវិជ្ជាកថារបស់យើងនៅថ្ងៃនេះស្ដីអំពីបរិសុទ្ធនិងស្ត្រីគ្រប់រូបគួររួមដៃគ្នាកសាងភាពកក់ក្ដៅនៅក្នុងក្រុមគ្រួសារគ្រួសារដ៏កក់ក្ដៅគឺជាបេះដូងនៃជីវិតដែលបំពេញដោយការផ្ដល់នៅជំរកនៃសេចក្តីស្រឡាញ់ការគាំទ្រនិងការលួងលោមគ្រួសារមួយដ៏កក់ក្តៅគឺជាដែនជំរកនៃក្រុមបុគ្គលដែលស្និទ្ធស្នាលនឹងគ្នាដោយការស្រឡាញ់យ៉ាងជ្រាលជ្រៅនិងការគោរពគ្នាទៅវិញទៅមកដែលសមាជិកនីមួយៗមានអារម្មណ៍ថាមានតម្លៃនិងស្រឡាញ់ភាពកក់ក្តៅនៃគ្រួសារមិនគ្រាន់តែនៅក្នុងភាពជិតស្និទ្ធតែរាងកាយប៉ុណ្ណោះនោះទេប៉ុន្តែនៅក្នុងចំណងផ្លូវកាយនិងផ្លូវចិត្តដែលពង្រឹងជាមួយនឹងពេលវេលានិងសកម្មភាពដែលរួមបញ្ចូលគ្នាទៅវិញទៅមកមូលដ្ឋានគ្រឹះនៃគ្រួសារដ៏កក់ក្ដៅមួយស្ថិតនៅក្នុងទំនាក់ទំនងបើកចំហការសន្ទនាជុំវិញតុអាហារពេលយប់ការចែករំលែកកម្រិតខ្ពស់និងកម្រិតទាបនៃសេចក្តីស្រឡាញ់ការគោរពឲ្យតម្លៃនិងការស្ដាប់ដោយគ្មានការវិនិច្ឆ័យជំរុញឲ្យមានអារម្មណ៍នៃអន្តរទំនាក់ទំនងនៅពេលដែលសមាជិកគ្រួសារមានអារម្មណ៍ថាបានលឺនិងយល់ពួកយើងគួរតែចែករំលែកគំនិតនិងអារម្មណ៍របស់យើងរួមគ្នាដើម្បីបង្កើតបរិយាកាសនៃភាពជឿជាក់និងសុវត្ថិភាពចំពោះការគោរពលក្ខណៈបុគ្គលរវាងគ្នានិងគ្នាទៅវិញទៅមកជាមូលដ្ឋានគ្រឹះមួយទៀតគ្រួសារដ៏កក់ក្ដៅមួយគឺបានមកពីការយល់ចិត្តនិងលើកទឹកចិត្តសមាជិកម្នាក់ៗឲ្យបន្តចំណង់ចំណូលចិត្តនិងចំណាប់អារម្មណ៍របស់ពួកគេនឹង
្នានឹងគ្នាការគោរពចំពោះកន្លែងផ្ទាល់ខ្លួនការរីកចម្រើនរបស់បុគ្គលនេះជួយនៅក្នុងការកសាងទំនាក់ទំនងនិងការគោរពគ្នាទៅវិញទៅមកគ្រួសារដែលកក់ក្ដៅគឺជាថ្នាក់រៀនដែលបង្រៀនកុមារអំពីតម្លៃនៃភាពចម្រុះនិងការទទួលយកដែលពួកគេបាននាំចូលនៅក្នុងពិភពលោកដ៏ទូលំទូលាយសកម្មភាពរួមគ្នានិងប្រពៃណីដែលតួយ៉ាងសំខាន់សម្រាប់រក្សាភាពកក់ក្ដៅក្នុងក្រុមគ្រួសារមិនថាមកហូបរួមគ្នាដំណើរកំសាន្តជាលក្ខណៈគ្រួសារការប្រពៃពិធីបុណ្យវិសមការជាមួយពិធីពិសេសពិសេសបទពិសោធន៍ចែករំលែកទាំងនេះបង្កើតនូវការចងចាំយូរអង្វែងនិងអារម្មណ៍នៃសាមគ្គីភាពការគាំទ្រគ្នាទៅវិញទៅមកនៅក្នុងពេលលំបាកក៏ដូចជាលក្ខណៈកំណត់សំខាន់បំផុតនៃគ្រួសារដ៏កក់ក្ដៅនៅពេលដែលមានបញ្ហាប្រឈមការដឹងនិងយល់ពីគ្នាគឺជាការផ្ដល់ជំនួយផ្នែកផ្លូវចិត្តនិងជួនកាលអាចបង្កើតភាពខកគ្នាគួរឲ្យកត់សម្គាល់ជំនួយដ៏អត់ញាក់រេនេះពង្រឹងចំណងគ្រួសារនិងបង្កើនអារម្មណ៍សុវត្ថិភាពយ៉ាងជ្រាលជ្រៅដូច្នេះសរុបមកវិញគ្រួសារកក់ក្ដៅគឺជាកន្លែងដែលសេចក្តីស្រឡាញ់គ្មានលក្ខខណ្ឌការប្រាស្រ័យទាក់ទងបើកចំហនិងការគោរពគ្នាទៅវិញទៅមកហើយគាំទ្រគឺស្ថិតស្ថេរនៅទីនោះគឺជាកន្លែងដែលសមាជិកម្នាក់ៗអាចក្លាយជាខ្លួនឯងយ៉ាងពិតប្រាកដរបស់យើងទាំងអស់គ្នាយើងត្រូវតែឲ្យតម្លៃនិងស្រឡាញ់គ្នាទៅវិញទៅមកភាពកក់ក្ដៅនេះមិនត្រឹមតែធ្វើឲ្យជីវិតបុគ្គលប៉ុណ្ណោះទេថែមទាំងចូលរួមចំណែកដល់សង្គមដែលចេះអាណិតអាសូរនិងចេះយកយល់គ្នាថែមទៀតផងសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកដែលបានតាមដានទស្សនាកម្មវិធីរបស់យើងតាំងពីដើមរហូតមកដល់ចប់ខណៈនេះដែរខ្ញុំបាទរតនានិងក្រុមការងារសូមអរគុណសូមជម្រាបលាលោកអ្នកអាចរកព័ត៌មានផ្សេងៗនៅលើវិទ្យុ Varitas Asia ជាភាសាខ្មែរដោយគ្រាន់តែចុច Subscribe នៅលើ YouTube OVA ខ្មែរនិងតាមបណ្ដាញសង្គមមួយចំនួនដូចខាងក្រោម។